នាទីទី 4 សម្រាប់ព្យាបាលជំងឺគ្រុនចាញ់តាមក្បួនតម្រាឱសថបុរាណខ្មែរយើងគឺយើងប្រើរុក្ខជាតិជាឱសថដោយយើងយកក្រូចសើច 7 ផ្លែម្រេច 7 គ្រាប់ខ្ទឹមស7 កំពឹសមើមកវ៉ាញ់ឈូកប្រហែលប្រពន្ធកភួនដៃសខីខួប 7 គល់ទាំងអស់នឹងយើងយកមកហាលឲ្យស្ងួតយកស្ងោរហូបជាមួយឆ្នាំងដាក់ឆ្នាំងដីស្ងោរហូបឬក៏យើងយកទៅត្រាំស្រាសម្រាប់អ្នកដែលកើតទីទឹកឡើមមិនអាចប្រើស្រាបានយើងប្រើស្ងោរទៅ